ហានិភ័យហើយពិតជានឹកស្មានមិនដល់ទីប្រឹក្សាគណៈកម្មាធិការជាតិគ្រប់គ្រងគ្រោះមហន្តរាយលោកស្រីឃីម៉ានីត្រូវបានប្រជាពលរដ្ឋចោទប្រកាន់ថាយកដីពួកគាត់អស់ជាច្រើនផ្សាយចេញពីរាជធានីភ្នំពេញថ្ងៃទី31ខែតុលាឆ្នាំ2022ប្រជាពលរដ្ឋនៅតែទទូចដដែលលើកគ្នាមកតវ៉ាសុំឲ្យធីនអឹមសបផ្សាយជូនថ្នាក់លើឲ្យបានជ្រាបថាមានប្រជាពលរដ្ឋជាច្រើនកុសលដែលស្ថិតនៅភូមិមនោរមឃុំហាវសំណំស្រុកអរ៉ាល់ខេត្តកំពង់ស្ពឺប្រជាពលរដ្ឋជាច្រើនកុសលឡាំប៉ាព្រោះតុលាការបានកាត់ឲ្យប្រជាពលរដ្ឋឈ្នះក្តីចិត្ត25ហិកតារីឯលោកស្រីបានដីតែចិត្តកន្លះហិកតាទេក្នុងសំណុំរឿងរដ្ឋបពិនីលេខ200កាលពីថ្ងៃទី27ខែមករាឆ្នាំ2022ដែលប្រជាពលរដ្ឋរងគ្រោះជាច្រើនឆ្នាំដោយសារការប្តឹងផ្តល់របស់លោកស្រីចិត្តអប្រិយដែលយកដីខុបខិតជាមួយមន្ត្រីរៀបឯកសារក្រឡាណាស៊ីបានស៊ីសូមបញ្ជាក់ថាប្រជាពលរដ្ឋអាស្រ័យផលតាំងពីឆ្នាំ1997រហូតដល់សប្តាហ៍ថ្ងៃមានប្លង់រឹង001ដែលនិស្សិតបានចុះមកវាស់វែងប្រគល់ជូនប្រជាពលរដ្ឋក្រោមការចង្អុលបង្ហាញពីសម្ដេចតេជោហ៊ុនសែននាយករដ្ឋមន្ត្រីនៃព្រះរាជាណាចក្រកម្ពុជាក្នុងអំឡុងឆ្នាំ2013កន្លងមកសូមស្ដាប់បទសម្ភាសន៍ខ្ញុំមានទុក្ខលំបាកដោយសារអ្នកស្រីឃីមនីមកយកដីរបស់ខ្ញុំអ្នកស្រីមានដៃជាឆ្មារឹងអ្នកស្រីក៏មកយកដីខ្ញុំទៀតដែលជាជនពិការសូមអ្នកស្រីបើមិនបានជួយអីខ្ញុំក៏តែយកដីខ្ញុំបានហើយខ្ញុំសូមណែនាំពរដល់សម្ដេចសូមឲ្យជួយកូនជួយចៅផងខ្ញុំ8ឆ្នាំហើយដែលរងគ្រោះដោយសារអ្នកស្រីនឹងប្តឹងខ្ញុំសំណូមពរឲ្យសម្ដេចនឹងជួយកូនជួយចៅផងព្រោះអីកូនចៅនេះមានប្លង់សម្ដេចដែលស្បាប់001ហើយតែឥឡូវនេះអ្នកស្រីឃីមនីនឹងបានមកបំពេញយកដីប្រជាពលរដ្ឋទាំង4ដណ្ដប់គ្រួសារនេះដីប្រជាជនសុទ្ធតែមានប្លង់ទាំងអស់ហើយអ្នកស្រីឃីមនីដើរមកឈូសឆាយផ្ទះសំបែងខ្ញុំហើយពេលណាកូនចៅដាំដែលដំណាំដាំដុះអ្នកស្រីបានប្តឹងខ្ញុំនឹងឲ្យឡើងតុលាការរហូតខ្ញុំលោកនេះមានរងទុក្ខលំបាកដោយសារអ្នកស្រីឃីមនីបានមកបំពេញមកលើប្រជាពលរដ្ឋទាំង14គ្រួសារកាលពីដើមឡើយដីនេះគឺប្រជាពលរដ្ឋកាន់កាប់តាំងពីឆ្នាំ97រហូតដល់98 99 2000គាត់កាន់អាស្រ័យផលតែដល់ពេលមកចុងឆ្នាំ2013 14នេះគាត់បានប្តឹងពួកខ្ញុំយកទៅដាក់នៅតុលាការផ្ទុំបីតាភូមិឃុំក៏អត់បានដឹងហើយនឹងស្រុកក៏អត់បានដឹងដែរអត់បានដឹងបានអីទេតែគាត់ថាគាត់ឥឡូវនេះគាត់អត់មិនធ្វើទៅតាមច្បាប់តុលាការទេតុលាការកំពូលបានកាត់អោយប្រជាពលរដ្ឋទាំង14នឹងឈ្នះហើយមិនតែប៉ុណ្ណោះទេគាត់បាននិយាយថាច្បាប់01នឹងអត់ន័យទៀតប្រជាពលរដ្ឋប្រាប់ធានអមថាក្នុងនាមប្រជាជនកម្ពុជាជ្រកក្រោមដំបូលសន្តិភាពតែមួយទោះមានឬក្រខ្ពស់ឬទាបមិនសំខាន់យើងត្រូវគោរពសិទ្ធិគ្នាទៅវិញទៅមកមិនលុបលួនហួសដែនកំណត់លោកស្រីឃីម៉ានីជាបកគលមួយដ៏ល្បីល្បាញពាក់ព័ន្ធរឿងរៀបស៊ីដីប្រជាពលរដ្ឋនេះជាសំឡេងពិតរឿងអ្នកស្រីឃីម៉ានីរំលោភស៊ីដីរបស់ប្រជាពលរដ្ឋទៅតាណាទឹកភ្នែកដំណឹងមិនត្រឹមតែប៉ុណ្ណោះរំលោភយកដីបោះជនពិការទៀតឲ្យជនពិការទឹកភ្នែកចំណែករូបគាត់គាត់មានកាយសម្បត្តិគ្រប់គ្រាន់ចុះចំណែកជនពិការដែលគ្នាដែលរស់ស្អីមករំលោភដីបោះប្រជាពលរដ្ឋនេះបោះប្រជារបស់ជនពិការនេះនឹងអ្នកស្រីឃីមនីនឹងគាត់នេះណាគាត់ស្រែកឃ្លានណារឿងដីបោះប្រជាពលរដ្ឋរៀបចំស៊ីកុំពូកែបំផុតទៅតណាឲ្យរិះទឹកភ្នែកតនឹងជុំវិញករណីខាងលើនេះដែរទូលទូអនឡាញធីនអឹមមិនអាចសុំការបំភ្លឺពីមន្ត្រីស្រុកខេត្តនិងលោកស្រីឃីម៉ានីបានទេព្រោះគ្មានលេខទូរស័ព្ទធីនអឹមរងចាំឆ្លើយបំភ្លឺតាមរយៈសកលីកំពង់ស្ពឺឬកាយឡៃកណ្ដាល076 5555 791ពីខ្ញុំបាទកៅរដ្ឋាធីអិនអឹមប្រវីដាទឹកស្ព្រីងធម្មជាតិមានសារធាតុរ៉ែពីធម្មជាតិជំនួយដល់សុខភាពនិងត្រូវបានទទួលស្គាល់ស្តង់ដារអន្តរជាតិ ISO 9001:2015 ISO 22000:2018 HACCP និង GMP ប្រវីដាទឹកស្ព្រីងសុខភាព